ាត់ប្រហែលទី2ទីថ្ងៃដែលមុខគួរទីរយកាសកម្មលៀនបុរាណអាចិកលអាគីគូវិកាសកតេមានកាសកនិងនីកាសកតែបីអ្នកគួរគោលលៀនមួយអង្គរបស់ពលបាលរបស់អង្គនិងព្រះសិរីរបស់ព្រះឧបលៀនព្រមទាំងអពុទ្ធគរីតោបាណាគុតិរោទីបៃពិភពតែបាយុសន្តាយពិភពអបងនៃមាសោអគ្នីនិលីឡងតោបច្ចុប្បន្នកាយៈគុណណាក់សត្រោបាសិបកគុណរោទីគុណពិភពទាំងនរោកតាំងវងពីរោមាសោអុសន្តាយពិភពតែតោហេតុសម្បទាគឺព្រះពុទ្ធគង់ក្នុងព្រះធម៌បើព្រះតែមិនប្រាជ្ញាទទួលរកពីពិភពមិនបាច់កោសក់និងស្រៀបបន្តសម្ពុទ្ធការសាធិដល់គូគឺនៅក្នុងពិភពនៃពុទ្ធសកលកម្មាធិអ្នកចូលមកអ្នកមិនប្រកាសគួរ
ការរៀបចំដោយសង្ខេបនៃព្រឹត្តិការណ៍ទី1ចំណែកឯព្រឹត្តិការណ៍ទី2គឺជាថ្ងៃដែលព្រះគូកងជាអម្ចាស់នៃយើងរួមដាក់ចុះនៅជុំនឹងមានសង្ខារគូលគូលកំណត់ថ្ងៃដែលព្រះអង្គនៅក្នុងខាងទូកានព្រះទីនដែលជាការរៀបចំព្រឹត្តិនេះដោយជាការរៀបចំសង្ខារវត្តដ៏មានអបអបអៃព្រោះផ្លូវតែព្រះអង្គទីទៅជាផ្លូវសុខស្ងប់ប្រជាគុកគុកតែទីនឹងគឺកំណាប្រកាសទីតែក្នុងអាការមានស្មាតពរទៅទីដល់តែទីជួថាអាជាទឹកអបអបអៃសេចក្តីនៅព្រឹត្តិការណ៍ទីនេះគឺជាសម័យថ្ងៃអត្តរោទិពលពុទ្ធកិច្ចរោប្រសੰតិជាអង្គជាទីនទៅកាន់ទៅទីមួយឈ្មោះការបវរនៃនៃជាមួយព្រះអនុមត្រោទិព្រះអនុមពុទ្ធបាទគឺរពាត់គឺរពាត់ទៅតាមសង្ឃានៃសម្រាប់ព្រះសាស្ត្រាគុំសម្រាប់ហើយលោកប្រាប់បាយនេះដល់ជាចេញទៅពុទ្ធកម្មនេះមានចិត្តបាទតែពុទ្ធជាអង្គជាតិរបស់ព្រះគុណសុខាពុទ្ធព្រះអង្គរបស់ព្រះឥឡូវនេះសូមព្រះមានពិភរិយាទៅសូមព្រះសុខព្រះមានទៅពុទ្ធព្រះអង្គរបស់ព្រះឥឡូវនេះជាការគួរនិងព្រះមានរបស់ព្រះមានទៅព្រះពុទ្ធអង្គThank you.
ាគំនិតគបតោក្នុងការហូបតែនៃនេះតែប្រកាសគួរជាតែទីមួយទីប្រាំការណាដែលព្រះបកាគុកត្រាស់បាននៅអនុប្រកសម្មាសម្ពុទ្ធិមានក្នុងការហូបតែបីនេះតែប្រកាសគួរនេះជាតែទីប្រាំទី6ការណាដែលព្រះបកាគុកញ្ញាណព្រះម្ចាស់ក៏ប្រព្រឹត្តទៅក្នុងការតែនៃនេះតែប្រកាសក្នុងមកជាហេតុទី6ទី7ការណាដែលព្រះប្រកាសពុទ្ធមានសេចក្តីសត្វបច្ចញ្ញៈបានជប់នៅការទុសង្ការក្នុងការមុខតែនៃនេះតែប្រកាសក្នុងមកជាហេតុទី7ទី8ការណាដែលព្រះប្រកាសពុទ្ធប្រតិភិនដល់អនុបាតែតែនេះតែប្រកាសមកគួរជាហេតុទី8ត្រង់ព្រះអង្គបានស្ដាប់ព្រះពុទ្ធដីកាឲ្យប្របាទជាច្បាស់ថាព្រះអង្គទ្រង់ដាក់ព្រះជន្មនិមិត្តសង្ការនឹងវរៈទីណៃត្រៀមឲ្យព្រះពុទ្ធជាអង្គចាក់ប្រាក់ប្រាក់អង្គថាអោកក្រៅពីគុកសងមកប្រជុំឲ្យទ្រង់ដាក់តាមនឹងថាមនីលគុកទាំងឡាយសង្ខារទាំងឡាយនេះសេចក្តីពិនិត្យគុកបតាអ្នកទាំងឡាយចូលញ៉ាំកិច្ចទាំងគុំហើយសម្ដែងបោសម្ដែងគុំបាចុះអោលោសង្ខារទាំងឡាយពិធីនេះអក្យគុកស្មារតីសម្មាសង្ឃគុកគុំដាក់ចុះនៅរូបរាងកាយនេះក្នុងទីកុំបតាចុះចំណាយពីទាំងអស់គ្នាជាជំនសាមញ្ញពរតាតើការជិះខុសបានដែរឬតាមសេចក្តីពិតទៅ
ៃតាសំនៃគុណរបស់ព្រះតៃនេះសូមអរព្រះអង្គមានព្រះទីសុខកាយពីគ្រប់ប្រការទាំងក្នុងគុណសម្បត្តិគុណសោរបស់ព្រះពុទ្ធនាមសោរពីគុណរីពីគុណនេះនឹងជាគុណសម្បត្តិរបស់ព្រះតៃសូមឲ្យព្រះអង្គសុខកាយពីគ្រប់ប្រការគុណសម្បត្តិ